បាទសួស្តីប្រិមិត្តបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការចូលទស្សនានៃវីដេអូរបស់យើងជាបន្តបាទដោយក្នុងថ្ងៃនេះគឺបាទខ្ញុំលើកយកនៅវីដេអូមួយដែលតាក់ទងជាមួយនឹងការបកស្រាយនៃសភាសិតខ្មែរយើងដែលជាសំណុំពររបស់បាទប្រិមិត្តយើងម្នាក់គឺឈ្មោះថាបាទមនិចបាទវីដាននេះបាទវីដាននេះនេះបាទអញ្ចឹងគាត់បានសនុពោឲ្យខ្ញុំនឹងធ្វើការបកស្រាយបាទគឺតកតើជាមួយនឹងសភាសិតមួយដែលបានពោលថាកុកតែងតែភ្លេចជុងបាទតែជុងមិនដែលភ្លេចកុកបាទអញ្ចឹងតោះអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលទៅមើលបាទការបកស្រាយនៅសភាសិតខ្មែរយើងទាំងអស់គ្នាបាទបាទអញ្ចឹងនេះគឺជាបាទការបកស្រាយនៃសភាសិតរបស់ខ្មែរយើងគឺទៅលើបាទសំណុំពររបស់ប្អូនគឺតកតើជាមួយនឹងសុភាសិតយើងបានលើកឡើងថាគុកភ្លេចបាទកុកណាកុកភ្លេចជុងបាទតែជុងមិនដែលភ្លេចកុកបាទអញ្ចឹងយើងមើលទាំងអស់គ្នាទៅលើការបកស្រាយដែលនៅក្នុងចំណុចទី1នេះគឺយើងមើលទៅលើនិយមន័យបាទដែលនិយមន័យនេះគេបានឲ្យថាជនល្មើសភ្លេចគុកបាទជនល្មើសភ្លេចគុកតែគុកមិនភ្លេចជនល្មើសទេបាទអញ្ចឹងមានន័យយ៉ាងណាយ៉ាងណាគឺយើងសូមមើលទៅលើសេចក្តីអធិប្បាយទាំងអស់គ្នាបាទអញ្ចឹងទី1គឺយើងសិក្សាទៅលើអត្ថានុរូបគឺនៃត្រង់បាទរបស់សុភាសិតរបស់យើងបាទដែលសុភាសិតរបស់យើងនេះគឺគេដាក់ថាបាទកុកភ្លេចជុងតែបាទជុងមិនដែលភ្លេចកុកបាទហើយយើងមើលទៅលើទី1គឺយើងត្រូវយល់អំពីពាក្យថាជុងបាទជោនិងងោបន្តក់ជុងណាជាអន្តៈបាទតឿឥតដងបាទតែបាទមានតែបាទជើងស្រួចខ្លីបាទសម្រាប់ជាប់បាទទៅក្នុងដីបាទនេះគឺចង់និយាយថាជុងនឹងគឺជាអន្តៈមួយបាទដែលគេសម្រាប់យកទៅដោតបាទនៅនឹងដីហើយវាមានខ្សែមានអីសម្រាប់ជាធ្នាក់ដើម្បីតាក់យកសัตว์ទាំងអស់នោះបាទដែលយើងបាទភាគច្រើនគឺជុងនោះគឺវាមានជុងផ្សេងផ្សេងគ្នាអញ្ចឹងណាដែលខ្មែរយើងតែងតែធ្វើហើយប្រហែលជាយើងឥឡូវគឺមិនសូវបានឃើញនេះជុងទាំងអស់នោះបាទថាពីមុននៅមានណាមានច្រើនមែនទែនហើយនៅតាមទីក្រុងឬក៏តាមអីគឺបាទទីប្រជុំជនអីគឺភាគច្រើនអត់មានទេតែនៅតាមជនបទតាមអីគឺពាក្យជុងនេះគឺអាចគេស្គាល់ច្រើនណាបាទអញ្ចឹងយើងមើលគឺជុងហ្នឹងគឺនិយាយខ្លីគឺសំដៅទៅលើអន្ទាក់អន្ទាក់ដែលគេប្រើនៅធ្វើជាឫស្សីឬក៏ធ្វើជាបាទធ្វើពីឫស្សីឬក៏ធ្វើជាអីដែលគេចងខ្សែមានអំបោះមានអីដើម្បីតាក់យកបាទសត្វទាំងអស់នោះបាទអញ្ចឹងយើងមើលបន្តទៀតបាទពេលដែលកុកដើរមកចំរង្វង់នៃខ្សែធ្នាក់ក៏រឹតបាទជើងជាប់បាទអញ្ចឹងមានន័យថាសត្វកុកគឺមានន័យថាកុកវាភ្លេចជុងហើយពេលហ្នឹងបាទតែជុងទេមិនដែលភ្លេចកុកគឺត្រង់ថាកុកជាងការវាពីមុនទៅវាអាចដើររួចអញ្ចឹងណាពេលវាដើរទៅចូលអន្ទាក់អញ្ចឹងជាងការទៅវាអាចរួចខ្លួនម្ដងទៅដល់ពេលលើក្រោយទៀតគឺវាភ្លេចខ្លួនថាវាមានអន្ទាក់មានអីអញ្ចឹងវាអាចជាប់អន្ទាក់ហ្នឹងម្ដងទៀតបាទអញ្ចឹងយើងមើលទៅលើការបកស្រាយជួនកាលវារលាស់ជើងរួចផុតបាទពេលដែលវាដើរទៅវាឥតគិតខ្វល់នឹងខ្សែអន្ទាក់ជុងទៀតទេបាទប៉ុន្តែខ្សែអន្ទាក់ជុងនៅតែរងចាំទទួលជើងកុកជានិច្ចបាទអញ្ចឹងបានន័យថាជ
ំពោះសត្វកុកគឺពេលដែលវារកស៊ីនៅតាមវាស្រែឬក៏តាមទីកន្លែងណាមួយហ្នឹងបាទអ្នកដែលគេធ្វើជុងហ្នឹងបាទគឺយកដោតចោលទៅបាទហើយពេលដែលវាសត្វកុកដើរទៅជាងការទៅវាអាចជាប់សត្វកុកហ្នឹងទៅឬក៏វាអត់ជាប់ទេអាចរលាស់អីជើងវារួចផុតទៅគឺធ្វើឲ្យកុកហ្នឹងហើរទៅបាត់ទៅប៉ុន្តែក្រោយមកទៀតដោយសារតែសត្វកុកគឺវាអត់ចងចាំឯងវាអត់ចងចាំថាកន្លែងហ្នឹងមានតែឬក៏វាភ្លេចតែហ្នឹងបាត់ហើយវាភ្លេចជុងហ្នឹងបាត់ហើយដល់ពេលមកក្រោយទៀតវាអត់បានគិតបាទគឺតែហ្នឹងគឺវានៅរងចាំកុកហ្នឹងអញ្ចឹងកុកហ្នឹងអាចជាប់ជើងកុកហ្នឹងឬក៏អាចបាទកុកហ្នឹងស្លាប់ដោយសារតែតែហ្នឹងណាបាទហើយយើងមើលបន្តទៀតបាទទៅលើការបកស្រាយរបស់យើងគឺទៅលើអត្ថបដិរូបវិញម្ដងគឺន័យធៀបថាតើគេចង់ធៀបទៅនឹងបញ្ហាអ្វីបាទអញ្ចឹងនៅក្នុងសុភាសិតរបស់យើងនេះគឺគេធៀបទៅនឹងបញ្ហានៃជនល្មើសដែលប្រព្រឹត្តបាទកំហុសឆ្គងរួចហើយហើយក៏រត់បាទគេចខ្លួនបាទឬក៏រត់ទៅចោលស្រុកបាត់ទៅហើយតែងតែនឹកគិតថាគ្មានអ្នកណាគេអាចដឹងថាខ្លួនទៅណាទេបាទគឺមានន័យថាវាភ្លេចពីសមត្ថកិច្ចបាទដែលតាមដានខ្លួនប៉ុន្តែសមត្ថកិច្ចយកចង់និយាយថាសមត្ថកិច្ចគឺអត់មានភ្លេចទូនាទីរបស់គាត់ឯងគឺគាត់នៅតែរងចាំបាទតាមដានឬក៏ចាប់នៅបាទជនល្មើសហ្នឹងអញ្ចឹងចំណែកជនល្មើសវិញពីមួយថ្ងៃទៅមួយថ្ងៃបាទគឺបាទគេខំប្រឹងតែធ្វើការចង់និយាយថាសមត្ថកិច្ចហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃគឺគាត់តាមដានស្រាវជ្រាវបាទនៅជនល្មើសហ្នឹងជាប្រចាំដើម្បីឈានទៅរកឬក៏ធ្វើការចាប់ខ្លួនប៉ុន្តែកាលណាដែលសមត្ថកិច្ចបាទកាលណាដែលកិច្ចការដែលគេមានលក្ខណៈគ្រប់គ្រាន់ហើយបាទសមត្ថកិច្ចហ្នឹងក៏ចាប់ខ្លួនបាទវាយកមកដាក់គុកអញ្ចឹងបានន័យថាសមត្ថកិច្ចគឺអត់ដែរភ្លេចនៅជនល្មើសទេមានតែជនល្មើសទេដែលភ្លេចនៅខ្លួនឯងណាបាទអញ្ចឹងនៅក្នុងន័យនេះគឺបានន័យបែបហ្នឹងហើយចំពោះសុភាសិតរបស់យើងនេះគឺជាមើលមានប៉ុណ្ណឹងឯងហើយន័យរបស់វាគឺចង់បានន័យថាចំពោះជនល្មើសគឺតែងតែភ្លេចគុកបាទជនល្មើសដែលរួចខ្លួនពីការតាមចាប់បបលីអីចឹងណាអញ្ចឹងគាត់រួចខ្លួនម្ដងទៅគឺគាត់ភ្លេចថាខ្លួនឯងហ្នឹងត្រូវបាត់ល្មើសហើយប៉ុន្តែមានតែគុកទេដែលមិនដែលភ្លេចមិនដែលភ្លេចជនល្មើសនោះគឺរងចាំនៅជនល្មើសនោះចូលរហូតបាទជាងនៅក្នុងសុភាសិតរបស់យើងគឺមានន័យប៉ុណ្ណឹងណាបាទសង្ឃឹមថាបងប្អូនអរគុណនឹងបានយល់បាទសូមអរគុណសូមជម្រាបលា